លោកស្រីនិងមនៈស្ដាប់ជាទីមេត្រីក្នុងវគ្គសិក្សាកន្លងទៅយើងបានសិក្សាអំពីសេចក្ដីពិតនានាដោយបានសម្ដែងនៅក្នុងព្រះគម្ពីរបិប្រួយមកហើយយើងខ្ញុំសូមអញ្ជើញលោកអ្នកសិក្សាមេរៀនរបស់យើងជាបន្តទៅទៀតតើវិធីបែបណាដែលព្រះវិញ្ញាណបរិសុទ្ធនៃព្រះបណ្ដាលឲ្យអ្នកសំណប់របស់ព្រះតែងព្រះគម្ពីរមកនោះដើម្បីបញ្ជាក់សេចក្ដីនៅក្នុងមេរៀនរបស់យើងសូមលោកអ្នកត្រៀមបកការព្រមទាំងសិភៅដើម្បីកត់ត្រាចំណុ
ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះបានបណ្ដាលឲ្យអ្នកសំណប់របស់ព្រះអង្គបានសរសេរសេចក្តីទាំងនោះឡើងមានបព្វជិតម្នាក់បានមានប្រសាសន៍យ៉ាងដូចនេះថាគោលគំនិតបានបង្កើតឡើងចេញជាពាក្យប្រៀបឧបមាដូចជាប្រលឹងបានបង្កើតឡើងចេញជារូបរាងមានអ្នកនិពន្ធម្នាក់ទៀតឈ្មោះបណ្ឌិត លោកអ្នកអាចចេះភ្លេងក៏ប៉ុន្តែមិនចេះអក្សរភ្លេងអាចធ្វើចំណោទប៉ុន្តែមិនអាចបូកលេខត្រូវលោកអ្នកអាចមានគំនិតប៉ុន្តែមិនមានចេញជាពាក្យឡើយត្រង់នេះមានន័យថាព្រះមិនបានបណ្ដាលឲ្យគំនិតរបស់អ្នកសំណប់ត្រង់តែងព្រះគម្ពីរទេប៉ុន្តែទ្រង់បានបណ្ដាលឲ្យពាក្យរបស់អ្នកសំណប់ត្រង់បានចារជាព្រះគម្ពីរឡើង មានរឿងចម្លែកមួយរបស់ក្មេងស្រីទៅរៀនច្រៀងពីគ្រូម្នាក់ដែលល្បីល្បាញយ៉ាងសម្បើមលោកគ្រូនោះក៏បានចូលទៅរួមនៅក្នុងពេលដែលសិស្សស្រីរបស់លោកប្រឡងចម្រៀងហើយពេលដែលប្រឡងចម្រៀងចប់គ្រូរូបនោះមិនបានទៅអបអរសាទរជាមួយនឹងនាងទេគាត់ក្រោកចេញទៅក្រៅបាត់ទៅសិស្សស្រីនោះ ចង់ដឹងថាគ្រូរបស់ខ្លួននិយាយយ៉ាងណាដែរស្រីនោះចង់ដឹងណាស់ក៏សួរទៅកាន់មិត្តភ័ក្ររបស់នាងថាតើលោកគ្រូមានប្រសាសន៍ថាម៉េចដែរពីចម្រៀងរបស់ខ្ញុំមិត្តរបស់នាងក៏ឆ្លើយថាគាត់និយាយថាឯងច្រៀងចម្រៀងឋានសួគ៌នាងស្រីនោះមិនជឿថាលោកគ្រូរបស់នាងបាននិយាយយ៉ាងដូច្នោះទេនាងក៏ទទូចសុំឲ្យមិត្តរបស់ខ្លួនប្រាប់ពាក្យសម្ដីពិតរបស់គ្រូមក មើលឯប្រាប់គ្នាតាមត្រង់មកមើលថាគាត់និយាយយ៉ាងណាដែរបិនាងស្រីនោះក៏ឆ្លើយតបត្រឡប់មកវិញថាហឹមមិនដឹងជាថាយ៉ាងដូចម្ដេចទេប៉ុន្តែពាក្យដែលខ្ញុំយល់នោះគឺយ៉ាងដូចនេះឯងនាងស្រីនោះក៏សួរទៀតថាសូមប្រាប់ខ្ញុំមកមើលថាតើពាក្យពិតដែលគាត់បាននិយាយនោះថាដូចម្ដេច មិត្តស្រីរបស់នាងក៏ប្រាប់វិញថាខ្ញុំប្រាប់ឯងតាមត្រង់ទៅចុះថាពាក្យដែលគាត់និយាយពិតនោះគឺយ៉ាងដូចនេះនៅលើលោកនេះមិនដែលមាននរណាច្រៀងអញ្ចឹងទេចូលបងប្អូនសង្កេតមើលថាសេចក្តីដែលមិត្តនាងប្រាប់មកនាងមានលក្ខណៈខុសគ្នាពាក្យថានៅលើលោកនេះគ្មានសម្លេងចម្រៀងណាដោយឯងច្រៀងនឹងទេ ហើយនឹងពាក្យដែលថាច្រៀងចម្រៀងដោយឋានសួគ៌នេះខុសគ្នាឆ្ងាយណាស់ការដែលនាងចង់ដឹងពិតប្រកបនោះគឺតើពាក្យពិតដែលគ្រូរបស់នាងនិយាយនោះថាដូចម្ដេចសូមបងប្អូនលោកអ្នកជាអ្នកស្ដាប់ជឿខ្ញុំចុះព្រះបន្ទូលដែលមាននៅក្នុងគម្ពីរនេះសុទ្ធតែជាការបណ្ដាលឲ្យតែង មិនមែនជាការបណ្ដាលក្នុងគំនិតនោះទេប៉ុន្តែជាការបណ្ដាលឲ្យតែងជាពាក្យតែម្ដងសាតាំងមិនមែនបណ្ដាលឲ្យមនុស្សនិយាយការភូតភរទេប៉ុន្តែព្រះគម្ពីរបានចែងថាសាតាំងពូលពាក្យភូតភរដូច្នេះពាក្យនៅក្នុងព្រះបន្ទូលគឺជាការបណ្ដាលឲ្យតែងរបស់ព្រះវិញ្ញាណបរិសុទ្ធព្រះអម្ចាស់យេស៊ូវគ្រីស្ទ ទ្រង់មានបន្ទូលយ៉ាងដូចនេះជារឿយៗថាមានសេចក្តីចែងទុកមកយ៉ាងដូចនេះសេចក្តីនេះគឺព្រះអម្ចាស់បានសូត្រព្រះបន្ទូលព្រះដែលបានចែងទុកនៅក្នុងព្រះគម្ពីរសញ្ញាចាស់
គឺជាគម្ពីរដែលអ្នកសំណប់របស់ព្រះទាំងនោះបានប្រគល់ខ្លួនលោកដើម្បីឲ្យព្រះជាម្ចាស់មានបន្ទូលតាមរយៈលោកមកក្នុងព្រះគម្ពីរនិខមនំជំពូក 20ខ 1លោកម៉ូសេបានចារយ៉ាងដូច្នេះនោះព្រះទ្រង់មានបន្ទូលនៅពាក្យទាំងនេះថាត្រង់នេះមានន័យថាព្រះជាម្ចាស់ដែលទ្រង់មានបន្ទូលមកកាន់លោកម៉ូសេ ហើយលោកម៉ូសេជាអ្នកកត់ត្រាទុកនៅពាក្យដែលព្រះជាម្ចាស់មានបន្ទូលមកនោះក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះគេតែងតែរកឃើញអត្ថបទថ្មីៗទៀតដែលជាអត្ថបទដើមរបស់ព្រះគម្ពីរបទដែលគេរកឃើញនោះមិនមែនជាបទគម្ពីរថ្មីផ្សេងទៀតនោះទេតែគឺជាបទគម្ពីរចាស់ដដែលនោះឯង ស្ដីអំពីអត្ថបទដើមទាំងឡាយដែលគេយកមកចងក្រងធ្វើជាបទគម្ពីរសពថ្ងៃនេះមានលោកម្នាក់ដែលជាអ្នកថែរក្សាបណ្ណាល័យនៅក្នុងសារមន្ទីរប្រទេសអង់គ្លេសបានមានប្រសាសន៍យ៉ាងដូចនេះថាយើងមានសេចក្តីត្រេកអរណាស់ដែលមានគេរកឃើញអត្ថបទគម្ពីរដើមថ្មីៗទៀតពូលគឺអាចឲ្យមនុស្សធម្មតាអានព្រះគម្ពីរនេះហើយមានអារម្មណ៍សោកស្រួល ដោយសារតែអត្ថបទដ៏ត្រឹមត្រូវរបស់ព្រះគម្ពីរទន្ទឹមនឹងការសរសេរខុសបន្តិចបន្តួចដែលមិនសំខាន់នោះអត្ថបទព្រះគម្ពីរសញ្ញាថ្មីដែលបានសរសេរឡើងដោយអក្សរដៃមានបន្សល់ទុកដូចយើងឃើញមានសពថ្ងៃនេះយើងមានការធានាអះអាងរហូតដល់សពថ្ងៃនេះថាយើងមានអត្ថបទនៅក្នុងព្រះគម្ពីរ ដែលមានលក្ខណៈដូចសត់សាទទៅនឹងអត្ថបទដែលអ្នកសំណប់របស់ព្រះបានសរសេរឡើងពូលគឺជាអត្ថបទដើមដែលយើងឃើញមានសពថ្ងៃនេះរូបខ្ញុំផ្ទាល់ជឿជាក់ទៅលើការបើកសម្ដែងដែលបណ្ដាលឲ្យតែងផ្ទាល់មាត់ដែលអ្នកសំណប់របស់ព្រះបានសរសេរឡើងកាលពីសតវត្សទី 2មានប្រវត្តិវិទូមួយរូបដ៏ល្បីល្បាញឈ្មោះ เอเรเนียสជាឪពុកនៃជំនឿហើយគឺជាឪពុករបស់ក្រុមជំនុំបានសរសេរថាបទគម្ពីរទាំងមូលដែលមានភាពឥតខ្ចោះទាល់តែព្រះជាម្ចាស់ទ្រង់មានបន្ទូលដោយសារព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់មានសង្ឃម្នាក់ទៀតឈ្មោះអូហ្គូស្ទីននៅក្នុងសតវត្សទី 5 លោកមានដីកាយ៉ាងដូចនេះថាចូលយើងប្រគល់ខ្លួនយើង ហើយនឹងក្រាបចុះនៅចំពោះអំណាចនៃព្រះគម្ពីរបរិសុទ្ធដែលមិនមានកន្លែងខុសឆ្គងឬក៏គ្មានការបោកបញ្ឆោតណាមួយឡើយមានអ្នកប្រាជ្ញគម្ពីរម្នាក់ទៀតឈ្មោះ ពេលដែលយើងយកព្រះបន្ទូលមកអនុវត្តនោះព្រះបន្ទូលធ្វើឲ្យចិត្តយើងរីករាយណាស់ទោះបីជួនកាលឃើញមានពាក្យមួយសរសេរជាឯកវចនៈជួនកាលឃើញជាពហុវចនៈបទគម្ពីរទាំងមូលគឺជាប្រពរមកដល់ព្រលឹងរបស់មនុស្សគ្រប់រូបព្រះជាម្ចាស់បានមានបន្ទូលក្នុងព្រះគម្ពីរនេះមកកាន់ចិត្តហើយនឹងជីវិតយើងទាំងអស់គ្នាតាមរយៈព្រះគម្ពីរបរិសុទ្ធនេះឯង ចំណុចទី3ការបំភ្លឺខ្ញុំចង់ពន្យល់ការបំភ្លឺដែលមានអត្ថន័យដូចតទៅនេះយើងទាំងអស់គ្នាមានព្រះគម្ពីរមួយគឺជាព្រះគម្ពីររបស់ព្រះផងហើយជាគម្ពីររបស់មនុស្សផងព្រះគម្ពីរនេះគឺមនុស្សសំណប់របស់ព្រះបានសរសេរឡើងដែលមានព្រះជាម្ចាស់ទ្រង់បានបញ្ជាក់ នៅក្នុងចិត្តរបស់អ្នកសំណប់របស់ព្រះអង្គហើយដើម្បីឲ្យអ្នកសំណប់របស់ព្រះអង្គអាចសរសេរឡើងជាពាក្យគឺជាព្រះបន្ទូលរបស់ព្រះឡើងព្រះគម្ពីរនេះយើងមិនអាចយល់បាននៅខ្លួនឯងទេលើកលែងតែព្រះវិញ្ញាណរបស់ព្រះបានបង្ហាត់បង្រៀនយើងឲ្យស្គាល់ពីអាថ៌កំបាំង
ៅក្នុងបទគម្ពីរនោះទោះបីជាយើងទាំងអស់គ្នាអាចសិក្សាស្រាវជ្រាវពីហេតុការដែលបានកើតឡើងនៅក្នុងព្រះគម្ពីរដោយខ្លួនយើងក៏ដោយប៉ុន្តែតាមពិតទៅគឺព្រះវិញ្ញាណបរិសុទ្ធនៃព្រះទេដែលទ្រង់ជាអង្គបើកគំនិតរបស់យើងបើកចំហចិត្តយើងឲ្យយល់បាននៅសេចក្តីពិតខាងឯវិញ្ញាណត្រង់បទគម្ពីរដែលយើងបានអាននោះសាវកពូលបានសរសេរទៅពួកជំនុំនៅទីក្រុងកូរិនថូសយ៉ាងដូចនេះថា1កូរិនថូសជំពូក2ខ7ដល់ខ9គឺនិយាយតាមតែប្រាជ្ញានៃព្រះវិញជាសេចក្តីអាកំបាំងដែលលាក់ទុកដែលព្រះបានគិតគូរតាំងពីមុនអស់ទាំងកាលសម្រាប់ជាសេរីល្អដល់យើងរាល់គ្នាគ្មានជាវាយណាក្នុងលោកីយ៍នេះបានស្គាល់សេចក្តីអាចកំបាំងនោះឡើយបើបានស្គាល់នោះគឺមានឆ្កាងព្រះអម្ចាស់ដ៏មានសេចក្តីល្អទេដូចមានសេចក្តីចែងទុកមកថាសេចក្តីដែលភ្នែកមិនដែលឃើញត្រចៀកមិនដែលឮហើយចិត្តនឹកមិនដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់ឥឡូវនេះយើងបានដឹងហើយថាភ្នែកនិងត្រចៀករបស់យើងឬមួយការពិចារណារបស់យើងមានព្រំដែនសាវកពូលមានប្រសាសន៍នៅក្នុងគម្ពីរខាងលើនេះថាមានហេតុការណ៍ខ្លះដែលត្រចៀកយើងឬភ្នែកយើងឬក៏យើងមិនអាចយកហេតុការណ៍ទាំងនោះឬរបស់ទាំងនោះបញ្ចូលទៅក្នុងជីវិតយើងបានឡើយបើដូច្នេះតើធ្វើដូចម្តេចដើម្បីឲ្យហេតុការណ៍ទាំងនោះឬសេចក្តីទាំងនោះអាចចូលទៅក្នុងគំនិតយើងបានព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក2ខ10បានឆ្លើយជាមួយនឹងសំណួរដែលខ្ញុំបានសួរអម្បាមិញនេះព្រះទ្រង់បានសម្ដែងឲ្យយើងរាល់គ្នាបានឃើញសេចក្តីទាំងនោះដោយសារព្រះវិញ្ញាណទ្រង់ត្បិតព្រះវិញ្ញាណទ្រង់ស្ទង់មើលគ្រប់ទាំងអស់ព្រមទាំងសេចក្តីជ្រាលជ្រៅនៃព្រះដែរហេតុការណ៍នៅក្នុងខ9ប្រៀបហាក់ដូចជានៅក្នុងពិធីសពមួយនៅក្នុងពិធីសពនោះលោកគ្រូគង្វាលដែលធ្វើពិធីបញ្ចុះសពលោកមានប្រសាសន៍ថាបុគ្គលម្នាក់ដែលបានស្លាប់ទៅហើយនេះមិនបានដឹងច្បាស់លាស់ពីអ្វីអ្វីដែលនៅលើលោកនេះទេប៉ុន្តែខណៈបន្ទាប់ពីលោកម្នាក់នេះស្លាប់ទៅលោកបានដឹងរឿងជាច្រើនដែលកាលលោកនៅរស់លោកមិនបានដឹងសេចក្តីប្រៀបធៀបនេះត្រូវដែរប៉ុន្តែខ9នេះមិនបាននិយាយហើយចប់ត្រឹមប៉ុណ្ណឹងទេខនេះមានន័យថាមុននឹងយើងឈានទៅដល់ជំហានចុងក្រោយនៃជីវិតរបស់យើងមានរឿងជាច្រើនណាស់ដែលនៅក្នុងជីវិតយើងសប្តាហ៍ថ្ងៃនេះយើងមិនអាចរៀនសូត្រចេះដោយគ្រាន់តែរស់នៅជាមនុស្សធម្មតានោះទេព្រះវិញ្ញាណបរិសុទ្ធត្រូវតែជាគ្រូដើម្បីបង្រៀនយើងឲ្យស្គាល់ជីវិតយើងតើលោកអ្នកបងប្អូននឹកចាំដែរឬទេថាមានម្ដងនោះព្រះម្ចាស់នៃយើងបានដណ្ដឹងសួរទៅកាន់សិស្សរបស់ទ្រង់ថាតើមនុស្សទាំងឡាយគេថាកូនមនុស្សជានរណានៅក្នុងចំណោមពួកសិស្សខ្លះឆ្លើយថាអ្នកនេះខ្លះឆ្លើយថាអ្នកនោះសប្ដថ្ងៃនេះអស់លោកបងប្អូនក៏យ៉ាងដូច្នោះដែរពេលដែលបងប្អូនសួរទៅកាន់អ្នកដទៃអំពីតួអង្គព្រះយេស៊ូវថាជាអង្គណានោះអ្នកខ្លះឆ្លើយថាដូច្នេះអ្នកខ្លះឆ្លើយថាដូច្នោះមនុស្សមានទស្សនៈយល់ដឹងពីព្រះយេស៊ូវផ្សេងផ្សេងពីគ្នាប៉ុន្តែព្រះអម្ចាស់ទ្រង់បានសួរដល់សិស្សរបស់ព្រះអង្គវិញថាចុះឲ្យអ្នករាល់គ្នាវិញតើថាខ្ញុំជានរណាស៊ីម៉ូនពេត្រុសក៏ទូលឆ្លើយថាទ្រង់ជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះដ៏មានព្រះជន្មរស់រួចព្រះយេស៊ូវមានបន្ទូលតបថាអ្នកស៊ីម៉ូនកូនយូណាសអើយអ្នកមានពរ
but men men chisat chim. That ban some dying on that squall day. Goo provo by da nek yum. The kung no tan so wing. Matai, chipook dop a mui. Caught up ram, dot dop rumpel. Prechimicha, chi ong the mui good. That bug some dying. Sick day putney. Mok oi look Simon Petro. Ban chirip. Sub tiny. Có đôi chân hỏi đài. Miên tai bệnh chí mẹ chá mùi ông cụt. Đại lạc bác chồng hò bệnh bệnh tu lùi bệnh ông. Đàm bây ở dương cực cực nìa bàn dôl đăng bất bệnh cọt bí sức đầy đại bàn chanh tục nô khôn ông bệnh cụm bì. Nói thang ai đại bệnh mẹ chá Yêsu Kri dương ruộng bí sức cốt làng vĩnh. Trung bàn dương tà tàm plâu chú bút tù phùm ế mau. នៅពេលនោះទ្រង់បានយាងជាមួយនឹងមនុស្សខ្លះដែលដើរតាមផ្លូវនោះដែរនៅពេលយាងតាមផ្លូវទ្រង់បានមានបន្ទូលសួរទៅពួកបុរសដែលដើរតាមផ្លូវទៅកាន់គេថាតើរឿងអ្វីដែលអ្នកនិយាយកំពុងដែលដើរទៅដោយមានមុខសង្កត់ដូច្នេះឯម្នាក់ដែលឈ្មោះក្លេបាស់គាត់បានឆ្លើយថា តែម្នាក់ឯងទីរីអីបានជាមិនដឹងការដែលកើតមកនៅគ្រានេះទ្រង់មានបន្ទូលថាតើការអ្វីនឹងនោះគឺឆ្លើយថាគឺពីដំណើរលោកយេស៊ូវពីស្រុកណាសារ៉េតជាហោរាដែលការលោកធ្វើនិងពាក្យសម្ដីរបស់លោកសុទ្ធតែមានឫទ្ធិនៅចំពោះព្រះនិងបណ្ដាជនទាំងឡាយហើយពីបែបយ៉ាងណាដែលពួកសង្គ្រីតនិងពួកនិមឺនយើងខ្ញុំបានបញ្ជូនលោក ទៅឲ្យជាប់ទោសដល់ជីវិតហើយឆ្កាងលោកផងលូកា24ដល់7បើលោកអ្នកបងប្អូនទាំងអស់គ្នាបានចាំពីដំណើរនេះព្រះយេស៊ូវបានទាយអំពីដំណើរនេះពីមុនរួចមកហើយឯពាក្យទំនាយដែលព្រះយេស៊ូវទ្រង់មានបន្ទូលនោះមិនមែនទៅនឹងមានបន្ទូលប៉ុន្មានថ្ងៃប៉ុន្មានខែ ចុងក្រោយនេះទេប៉ុន្តែមានពាក្យដែលនិយាយពីបទទំនាយស្ដីពីព្រះអង្គនោះមានយូរយារណាស់មកហើយមកទល់ពេលនេះទើបពួកអ្នកធ្វើដំណើរតាមផ្លូវមានសង្ឃឹមថាការនេះកើតឡើងដោយពាក្យទំនាយនោះមកមែនមនុស្សទាំងនោះបាននិយាយថាតែយើងខ្ញុំបានសង្ឃឹមថាគឺលោកនេះហើយជាព្រះដែលរៀបនឹងប្រោះ លុះសាអ៊ីស្រាអែលទាំងប៉ុន្មានឥឡូវនេះក៏មានការនេះថែមទៀតបិទនេះគម្រប់3ថ្ងៃហើយតាំងពីការទាំងនោះកើតមកលូកា21:21បុរសទាំងនោះបានធ្វើដំណើរចេញទៅជម្រាបប្រាប់គេឯងពីហេតុទាំងប៉ុន្មានដែលលោកទាំងនោះបានដឹងព្រមទាំងពីហេតុការទាំងអំបាម៉ានដែលពួកស្ត្រីបានរាយការណ៍ថាមានពួកយើងខ្ញុំ ខ្លះបានទៅឯភ្នោក៏ឃើញដូចជាពួកស្រីៗបានថាមែនតែមិនបានឃើញរូបលោកទេលូកា24:24មុនពេលដឹងថាពួកគេបានធ្វើដំណើរជាមួយព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទការអស់សង្ឃឹមបានគ្របដណ្ដប់មកលើគេហាក់ដូចជាបានលូនចូលមកក្នុងចិត្តរបស់ពួកគេហើយឥឡូវនេះ សូមស្ដាប់ព្រះបន្ទូលព្រះយេស៊ូវដែលចេញពីព្រះអង្គផ្ទាល់មានព្រះបន្ទូលទៅកាន់ពួកទាំងនោះយ៉ាងដូច្នេះថាអមនុស្សឥតពិចារណាហើយក្រនឹងជឿទាំងអស់សេចក្តីដែលពួកហោរាបានទាយទុកមកអើយតើមិនគួរឲ្យព្រះគ្រីស្ទរងទុកទាំងនោះហើយចូលទៅក្នុងសិរីល្អនៃទ្រង់វិញទេឬអីរួចទ្រង់ក៏ស្រាយនៅសេចក្តី ដែលតម្រូវដល់ទ្រង់ពីក្នុងគម្ពីរទាំងឡាយឲ្យគេស្ដាប់តាំងពីគម្ពីរលោកម៉ូសេនិងពួកហោរារៀងមក លូកា24:25-27 តើបងប្អូនដែលធ្លាប់គិតថាបើខ្ញុំបានដើរថ្ងៃនោះជាមួយនឹងព្រះអង្គហើយបានលឺពាក្យដែលព្រះអង្គបានយកខគម្ពីរពីក្នុងគម្ពីរសញ្ញាចាស់មកសូត្រដើម្បីមានបន្ទូលពីព្រះអម្ចាស់ផ្ទាល់
តើខ្ញុំមានចិត្តយ៉ាងណាដែរក្រោយដែលព្រះអង្គបានបើកសម្ដែងឲ្យគេស្គាល់ព្រះអង្គហើយពូលគឺនៅពេលបរិភោគបាយពេលល្ងាចពួកមនុស្សទាំងនោះគេនិយាយគ្នាថាតើយើងមិនមានសេចក្តីខ្មួលខ្មាញ់នៅក្នុងចិត្តក្នុងពេលដែលទ្រង់កំពុងតែមានបន្ទូលនឹងយើងហើយសម្ដែងពីគម្ពីរតាមផ្លូវនោះទេឬអី លូកាចំពោះ22ខ32មកទល់នឹងពេលនេះយើងបានឃើញហើយថាយើងកំពុងតែសិក្សាសៀវភៅមួយដែលមានលក្ខណៈខុសប្លែកដាច់ស្រឡះអំពីសៀវភៅនានាអទៀតខ្ញុំមិនមែនគ្រាន់តែជឿថាព្រះគម្ពីរគឺជាការបើកសម្ដែងរបស់ព្រះជាម្ចាស់បណ្ដាលឲ្យតែងប៉ុណ្ណោះទេខ្ញុំជឿទៀតថាព្រះគម្ពីរនេះ ជាអត្តបទងងឹតសូនសុងចំពោះអស់លោកបងប្អូនទាំងអស់គ្នាបើប្រសិនណាជាព្រះវិញ្ញាណនៃព្រះមិនបានបើកចិត្តគំនិតរបស់យើងឲ្យស្គាល់ថាបទគម្ពីរនេះពិតជាព្រះបន្ទូលរបស់ព្រះនោះទេពេលព្រះអម្ចាស់យាងត្រឡប់ទៅទីក្រុងយេរូសាឡិមនៅពេលដំណើរគ្នានោះដែរទ្រង់បានបន្តបង្ហាត់បង្រៀនដល់ពួកសិស្សរបស់ទ្រង់ទៀតថា នេះហើយជាសេចក្តីដែលខ្ញុំបានប្រាប់អ្នករាល់គ្នាកាលនៅជាមួយនៅឡើយគឺថាត្រូវតែសម្រេចគ្រប់ទាំងសេចក្តីដែលបានចែងទុកពីខ្ញុំនៅក្នុងក្រឹត្យវិន័យលោកម៉ូសេក្នុងទំនាយពួកហោរាឬក្នុងបទទំនុកតម្កើងលូកាចំពោះ22ខ 44សូមកត់ចំណាំនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គ ដែលទ្រង់មានបន្ទូលយ៉ាងដូច្នេះថាទ្រង់ជឿថាលោកម៉ូសេបានសរសេរបទគម្ពីរបញ្ចកណ្ឌទ្រង់ជឿទៀតថាពួកហោរាទាំងឡាយបានសរសេរសម្ដែងពីរូបអង្គទ្រង់ព្រមទាំងព្រះគម្ពីរទំនុកអង្គើងបានសរសេរចង្អុលបង្ហាញមករូបអង្គទ្រង់ផ្ទាល់បទគម្ពីរខាងក្រោមនេះសំខាន់ណាស់សម្រាប់យើងទាំងអស់គ្នា បទគម្ពីរនោះចែងថានោះទ្រង់ក៏បើកបំភ្លឺសតិស្មារតីគេឲ្យបានយល់ក្នុងគម្ពីរលូកាចំពុក25ខ 45បងប្អូនប្រុសស្រីមិត្តសម្លាញ់ហើយបើព្រះជាម្ចាស់មិនបានបើកចិត្តយើងឲ្យចំហទេនោះយើងរាល់គ្នាពិតជាមិនយល់សេចក្តីពិតនៅក្នុងព្រះបន្ទូលនេះឡើយ ដោយមូលហេតុនេះហើយបានជាពេលដែលយើងបើកអានព្រះគម្ពីរយើងត្រូវចូលមកជិតព្រះបន្ទូលព្រះអង្គដោយការបន្ទាបចិត្តរបស់យើងយ៉ាងខ្លាំងកុំថាឡើយយើងមានប្រាជ្ញាឆ្លាតវាងវៃយ៉ាងណាក៏ដោយឬមួយក៏យើងរៀនមានចំណេះខ្ពង់ខ្ពស់យ៉ាងណាក៏ដោយយើងត្រូវតែបន្ទាបខ្លួនបន្ទាបចិត្តរបស់យើងទើបយើងយល់ព្រះបន្ទូលរបស់ព្រះអង្គ សូមយើងគិតសារជាថ្មីឡើងវិញអំពីសម្បត់របស់សាវកពលលើកទី 1 ដែលបានសរសេរទៅទីក្រុងកូរិនថូសលោកបានសរសេរយ៉ាងដូចនេះថាហើយយើងក៏និយាយពីសេចក្តីទាំងនេះឯងមិនមែនដោយពាក្យសម្ដីដែលប្រាជ្ញាមនុស្សបានបង្រៀនទេគឺដោយពាក្យសម្ដីដោយព្រះវិញ្ញាណបង្រៀនវិញព្រមទាំងផ្ទឹមពន្យល់សេចក្តីខាងឯវិញ្ញាណ ដោយសារសេចក្តីខាងឯវិញ្ញាណផងក្រិនថូសខ្សែទី1ចំពុះ2ខ 13ដល់ខ 14ខ្ញុំផ្ទាល់មិនមានអារម្មណ៍អ្វីភ្ញាក់ផ្អើលទេពេលអ្នកមិនជឿពិសេសអ្នកមិនជឿដែលជាគ្រូអធិប្បាយនិយាយជាចំហយ៉ាងដូចនេះថាគេមិនជឿថាព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះនោះទេគេនិយាយបែបនោះត្រូវហើយ ពីព្រោះគេមិនជឿពលគឺបើគាត់មិនជឿគាត់មិនអាចយល់បានទេមានអ្នកនិពន្ធម្នាក់ល្បីល្បាញខាងរឿងប្រឡោមលោកឈ្មោះលោកម៉ាកធ្វេនគាត់មិនមែនជាអ្នកជឿគាត់បាននិយាយថាខ្ញុំមិនទៅខ្វល់ហេតុអ្វីបានជាខ្ញុំមិនជឿព្រះគម្ពីរនោះទេប៉ុន្តែសេចក្តីដែលធ្វើឲ្យគាត់ពិបាកចិត្តនោះគឺសេចក្តីដែលគាត់យល់ មានរឿងដែលអ្នកមិនជឿអាចយល់បានពីព្រះបន្ទូល
ប៉ុន្តែគឺសេចក្តីដែលគេយល់នោះឯងដែលញ៉ាំងគេឲ្យបដិសេធព្រះបន្ទូលរបស់ព្រះចំណែកលោកប៉ាស្កាល់លោកបានមានប្រសាសន៍យ៉ាងដូចនេះវិញថាចំណេះចេះដឹងរបស់មនុស្សគឺត្រូវយល់មុនទើបស្រឡាញ់ជាក្រោយប៉ុន្តែចំណែកឲ្យចំណេះដឹងដែលមកពីឋានសួគ៌វិញគឺត្រូវស្រឡាញ់ជាមុនទើបយល់ជាខាងក្រោយ